បាទសូមបើគ្រប់នឹងជ្រាបសួរទៅដល់ពុកម այր បងប្អូនដែលនិយមតាមដានទស្សនានៅបេ Channel បា EP បា Learning បាជាទីមេត្រីសូមមកជួយចុចប៊ូតុងបា Subscribe បើក៏ដោយជាជួយចុចប៊ូតុងបា Like នឹង Share ដើម្បីទទួលបាននូវបាអត្ថបទបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បងថ្ងៃនេះផងដែរបងខ្ញុំបាទក៏សូមមកធ្វើការបាជ្រាបជូននេះបាទគឺអតរបတ်1ដែលមានចំណងជើងថាបាទឆ្នាំមកឆ្នាំជូតឆ្នាំអាសាញ់កោបលៀបធំទាំងស្នេហានិងកាងារបាទរយៈពេលបាទគឺ2ឆ្នាំឯណោះរាប់ចាប់ពីឆ្នាំ2024ដល់ឆ្នាំ2025បាទ បងយងទៅតាមការបាជាកទៅតាមដំរាសាសទៅតាមក្បួនទៅតាមបហុងសុយបានធ្វើការបកស្រាយថាបាទគឺបាឆ្នាំចំនួន3នេះបាទគឺបុំមានជើងលេខល្អបាហើយមានបាននៅគំណប់ត្របច្រើនហើយថែមទាំងមាននៅរឿងល្អៗកិច្ចការងារស្នេហាគឺតែងតែជោគជ័យបាទ អ៊ីចឹងដើម្បីឲ្យកាន់តែជឿបច្បាស់ថាតើជើងលេខនេះបានធ្វើការទំលាយនៅបាទអាកំបាំងໄວ້ខ្លះបាទក្នុងរយៈពេល2ឆ្នាំឯណោះគឺឆ្នាំ2024ដល់ឆ្នាំ2025បាទសូមពួកបងប្អូនដែលជាម្ចាស់ឆ្នាំកំណត់បាទសូមមកទស្សនាជាមួយនឹងការគុណគູ້ជាមួយនឹងការបកស្រាយដោយតតេបាទ យើងឃើញថាបាទគឺរອບចាប់ពីដើមឆ្នាំ2024នេះតទៅរហូតទៅដល់បាទគឺបាទចុងឆ្នាំ2025បាទពុកម៉ែបងប្អូនដែលមានឆ្នាំបកកំណើតបាទកើតនៅក្នុងបីឆ្នាំចំនួន3បាទគឺឆ្នាំមមែឆ្នាំជូតឆ្នាំម្សាញ់មានសំណាងបាទខ្លាំងណាស់ ហើយក៏មានបាទគឺដំណើកំសានផងដែរសម្រាប់ឆ្នាំបបផ្សេងផ្សេងទៀតក្រៅពីឆ្នាំចំនួន3នេះអាចនឹងមានបញ្ហាចំពោះការដោះងាយប៉ុន្តែសម្រាប់ឆ្នាំចំនួន3នេះបាទគឺឆ្នាំមែជូតឆ្នាំម្សាញ់នឹងជួបតែសក្តិសោកបាទក៏ដូចជាកិច្ចការងាររលូន ព្រមទាំងក៏តទៅបាននៅឱកាសបាទគឺអភិវឌ្ឍបាទទ្របសម្បត្តិបបផងដែរបាទឆ្នាំបាទទាំងបីនេះគឺទៅពេញទៅដោយបាទគឺរឿងល្អៗទៅពេញទៅដោយបាទគឺកំពឡាំងតាមជួយកែបាទថែរាសាឲ្យមិនតែបំណធ្វើឲ្យលោកអ្នកនឹងគឺបាទតទៅបាននៅលៀបសំណាងធុំធុំទៅទៀតបាទ អ៊ីចឹងលោកគ្រូសូមធ្វើការបកស្រាយបាទសម្រាប់ឆ្នាំទី1ដែលជាឆ្នាំពិសេសជាងគេបាទរយៈពេលបាទគឺ2ឆ្នាំឲ្យនោះបាទគឺឆ្នាំ2024គ្រហូតរដល់ឆ្នាំ2025បាទចំពោះបាទលក្ខណៈពិសេសចូលដូចជាបាទគឺការកោបលៀបសម្ណាងក៏ដូចជាសេចក្តីស្នេហាក៏ដូចជាការងាររបស់លោកអ្នកតកោតឆ្នាំបាទមកម៉ែបាទ អ្នកកើតជាមនុស្សដែលកើតឆ្នាំមមែនេះគឺជាមនុស្សដែលមានបុគ្គលលក្ខណៈគឺថារឹងមាំបើហើយក៏អេចក្រេចណាស់ដែរនឹងត្រៀមខ្លួនប្រឈមមុខបាននឹងការលំបាកនឹងឧបសគ្គដើម្បីកសាងជីវិតបពុពេញទៅដោយភាពជោគជ័យមកក្នុងកិច្ចការងាររបស់បុកម៉ែបងប្អូនផងដែរបាទបើប្រៀបធៀបទៅនឹងបឆ្នាំដដីទៀតមនុស្សដែលកើតនៅក្នុងឆ្នាំពពែ ឃើញថាមានមហិចិតតាបាមានមហិចតាខ្លាំងណាស់គឺច្រើនពួកគេមិនដែលបើចោះចាញ់នឹងវាសនានោះទេងឹបឡើងឥតឈប់ឈរបន្ទាប់ពីជួបការលម្បាក់នឹងឧបសគ្ផងដែរបាទក្រៅពីនេះក៏ជាបំមុនដែលព្យាយាមបារិះរោកនឹងបាគឺអភិវត្តបាចំណេះដឹងដើម្បីស្រែកនៅអវ័យដែលខ្លួនចង់បានបាទ ជាឈានដល់បដំណាក់កាលបាគឺជាក់លាក់មួយមនុស្សដែលកើតនៅក្នុងឆ្នាំពពែនេះនឹងប្រកាសជាទៅទៅបាននៅជោគជ័យយ៉ាងហោចណាស់ក៏នឹងខ្ល้ายទៅជាអ្នកមាននឹងទៅទៅបាននៅភាពរុងរឿងផងដែរបាទបើយោងទៅតាមបាគឺជើងលេខបើយោងទៅតាមតម្រាសាសបានបង្ហាញផងដែរថា គឺនៅក្នុងឆ្នាំបាទថ្មីបាទគឺឆ្នាំ2024បាទគឺបາງតែប្រមាណបាទខែទីទេនឹងឈានជើងចូលដល់ឆ្នាំ2024ហើយនឹងបន្តរហូតដល់ឆ្នាំ2025បាទមនុស្សដែលកើតនៅក្នុងបច្ឆាឆ្នាំមកនេះ នឹងคลายទៅជាផ្លាស់ប្ដូរបាទគឺទៅរកបាទទិសដាវវិជមមានមិនមិនឯថាទិសដាវល្អល្អហើយអ្វីៗនឹងផ្លាស់ប្ដូរដោយមនឹកស្មានដល់ចាប់ដើមបើចូលឆ្នាំថ្មីភ្លាមបាទសំណាងនឹងត្រឡប់មករកអ្នកផែនការដែលមិនទាន់បញ្ចប់នឹងត្រូវបានបដដំណើរការយ៉ាងរលូន លើពីនេះទៅទៀតបាទគឺជាពេលវេលាបាមាសបាទនៃឆ្នាំពុបែត្រូវទទួលការថៃរាសាដោយភៀបកក់ក្តៅពីទេវតាថៃរាសាឆ្នាំទាំង12ពួកគេដឹងអំពីរបៀបបាតេកទៀងយកប្រយោជន៍ពីភៀបខ្លាំងរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំពុបែនោះជីវិតរបស់ពួកគេនឹងបាខ្ពង់ខ្ពួរ បាទត្រដែត្រដឹមតាមបច្ណាមរបស់ពួកគេផងដែរនីឆ្នាំ2024ដល់ឆ្នាំ2025នេះប្រសិនបើឆ្នាំប៉ប៉ែបខិតខំកាន់តែខ្លាំងពួកគេនឹងរីកបាទរីយនឹងជីវិតរបស់ពួកគេមានព្រមទាំងបាមានផ្ទះធំទូលាយនិងឡានបទទំនើបទំនើបជាក់ជាពំខាន់បាទ អញ្ចឹងទាំងនេះគឺជាការបង្រាយជូននៅជើងលេខបាទសម្រាប់ឱកាសបាទគឺឆ្នាំថ្មីឆ្នាំ2024និងឆ្នាំ2025រយៈពេល2ឆ្នាំស້ອមលំមក្នុងការកើបកំណត់ទ្របបាទស້ອមលំមក្នុងការប្រមូលយកនៅលៀបសម្ណាងក៏ដូចជាបាទក៏ដូចជាប្រមូលយកនៅលុយកាក់ផងដែរបាទប៉ិតជាអស់ចាណា បាទគឺបាមិនសរសើរមិនបានសម្រាប់ឆ្នាំពពែក្នុងឱកាសបាប្រមូលយកកំណប់ទ្រពនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅបាឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបពុកម៉ែបងប្អូនដែលកើតនៅក្នុងបាឆ្នាំជូតបាទ ដំណាលនៃជើងលេខបាទដែលបានបកស្រាយអំពីលោកអ្នកដែលកើតឆ្នាំជូតបាទដែលត្រូវកើបយកនៅកំណប់ធំលៀបសំណាំងធំមិនតែប៉ុណ្ណោះទាំងស្នេហាទាំងការងារក្នុងឆ្នាំ2024រហូតដល់ឆ្នាំ2025សម្រាប់លោកអ្នកដែលកើតឆ្នាំជូតពួកគេកើតមកមានចរិតគឺសុភាពរៀបសាបាទតាំងពីកំណើត ហើយក៏មានការឧស្សាហ៍ព្យាយាមនិងខិតខំប្រឹងប្រែងមិនឈប់មិនឈរដើម្បីទទួលបាននៅបាសុខភៈមង្គលលោកនេះដល់កោតឆ្នាំជូតມັນដូចឆ្នាំដែលមានមហិច្ឆតាដតៃទៀតនោះទេប៉ុន្តែពួកគេតែងតែបើគឺយល់ថារង់ចាំការខិតខំប្រឹងប្រែងរបស់ពួកគេនឹងទទួលបាននៅពរជ័យក្នុងកាលៈទេសៈណាក៏ដោយ ការតស៊ូនិងការអត់ធ្មត់របស់ពួកគេអាចជួយឲ្យពួកគេឈានទៅរកភាពបោះជោគជ័យដល់ល្អប្រសើរនាពេលអនាគតបាទប៉ុន្តែនៅពេលអនាគតក្នុងពេលឆាប់ៗនេះគឺរອບចាប់ពីឆ្នាំ2024នេះតទៅរហូតដល់ឆ្នាំ2025ផងដែរ នឹងមានសំនាងទៅទៅបានលៀបនិងទ្របសម្បត្តិយ៉ាងច្រើនសិនថឹកសិនធបបាទបើយើងទៅតាមគឺហោរាសាស្ត្រក៏បានបើបង្ហាញផងដែរថានៅចន្លោះគឺឆ្នាំ2024រហូតចាប់ពីខែបើគឺមករាតទៅរហូតដល់ប្រចុងឆ្នាំ2025បាទជីវិតរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជូត ឃើញថាមានការផ្លាស់ប្ដូរជាច្រើនដែលបាទអឺมันបានរំពឹងຕົកបាទនៅក្នុងខែដំបូងត្រូវប្រជុំនឹងការលម្អតិចតួចបាទគឺជួបឧបសគ្គតិចតួចបាទហើយក៏មានបាទការបាត់បង់នៅរបស់របរតិចតួចតោះជាយ៉ាងណាបន្តទៅជួបវិបត្តិទាំងនេះរួចហើយជីវិតរបស់ពួកគេនឹងចាប់បាទគឺផុតពីຕົកវេទនាបាទជាក់ស្ដែងនៅក្នុងឆ្នាំបាទ2024នេះតែម្ដង បាទឆ្នាំបាជូតនឹងទទួលបានការយកចិត្តទុកដាក់បាទយ៉ាងបកក្តៅពីស umn ាក់ទេវតាទ្របពីស umn ាក់អភិជនមនុស្សល្អល្អលើកពីនេះទៅទៀតពួកគេនឹងរកបើឱកាសល្អល្អមួយចំនួនដែលមានអត្ថប្រយោជន៍ក្នុងការអភិវឌ្ឍអាជីពក៏ដូចជាជួយឲ្យជីវិតរបស់ពួកគេទទួលបានកាន់តែបាទទទួលបាទលៀបសំនាងកាន់តែច្រើន ហើយបើចាប់ពីខែមករានេះតទៅពួកគេនឹងមានសំណាងល្អល្អមានឱកាសល្អល្អផ្លាស់ប្ដូរជីវិតទាំងសេចក្ដីស្នេហានិងមានប្រាក់ចំណូលហូរចូលពេញហោបាវហោបាវថែមទៀតផងបាទយ៉ាងខលយល់ថាភាពអស្ចារ្យរបស់លោកអ្នកដល់កាត់ឆ្នាំជូតបាទពិតជាពិសេសខាងនេះបាទក្នុងបាទរយៈពេល2ឆ្នាំបាទគឺឆ្នាំ2024រហូតដល់ឆ្នាំ2025 ខ្សែជីវិតប៉ះបាទក៏ដូចជាបាទគឺការរស់នៅគឺត្រូវបានផ្លាស់ប្ដូរទាំងស្រុងហើយមិនតែប៉ុណ្ណោះមិនថាតែផ្ដាស់ប្ដូរទាំងខ្សែជីវិតនោះទេផ្លាស់ប្ដូរទាំងបាទរឿងលុយកាក់ថែមទៀតផងហើយកិច្ចការងារក៏លុកអ្នកនោះគឺល្អថែមទៀតបាទអ្វីៗគឺត្រូវបាទលុកអ្នកដែលកើតឆ្នាំជូតគឺត្រូវប្រម៉ៃប្រម োল បាទយកបានទាំងអស់បាទ មិនថាតូចមិនថាធំមិនថាល្អបាទហើយក៏មិនថាបាទគឺមានអវ័យដែលពិសេសនោះទេគឺឆ្នាំបាជូតបានបប្រមល់យកទាំងអស់តែម្ដងបាទក្នុងរយៈពេល2ឆ្នាំនេះសាធុសាធុទាំងអរគ្នាតទៅយកសក្តិសណហាតទៅយកកាយកាងារតទៅយកលៀបសំណាំងធំផងដែរបាទ លោកគ្រូសូមធ្វើការបបោស្រ ாய் នៅបាទគឺឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនៅបាទលោកអ្នកដល់កាលនៅក្នុងបាទឆ្នាំវសានមនុស្សបាទដល់កាលនៅក្នុងឆ្នាំវសានមានចរិតរីរាយមានបាទការស្វាហាប់បាទតែងតែរសនៅដោយបាទឯកក្រេតហើយក៏កម្រពឹងផ្អែកទៅលើបាទអ្នកដទៃ មុនពិចារណាកើតក្នុងបាទអឺឆ្នាំបាទគឺមួយសាញ់នេះយើងឃើញថាក្នុងបាទរយៈពេលបាទគឺ2ឆ្នាំជាប់គ្នានេះគឺឆ្នាំ2024ដល់ឆ្នាំ2025នេះ អ្នកនឹងទទួលបាននៅជោគជ័យច្បាស់នៅបាទនៅបាទពេលដែលមានសំណាងព្រោះពួកគេជាអ្នកបាទគឺត្រុសត្រាយភ្លើតែងតែត្រៀមខ្លួនប្រឈមមុខនឹងឧបសគ្គក្រៅដើម្បីបងវាយខ្លួនបង្វឹកបាទខ្លួនបាទឲ្យមានបាទភាពខ្លាំងក្លានិងរឹងមាំជាងមុនដើម្បីស្វែងរកឱកាសផ្លាស់ប្តូរជីវិតថ្មីផងដែរបាទសូមអរគុណដល់បបុគ្គលលក្ខណៈដ៏អស្ចារ្យ បាទដែលកម្ររនឹងមានរបស់មនុស្សដែលកើតនៅក្នុងបាទគឺឆ្នាំអាសាញ់នេះដែលទទួលបាននៅពីជោគជ័យដ៏អស្ចារ្យមិនថាបើពួកគេធ្វើការងារយ៉ាងណាក៏ដោយហើយបើប៉ិទ្ធយ៉ាងណាក៏ដោយឃើញថាលុយកាក់នឹងហូរចូលបាទជាងមនុស្សសាមញ្ញផងដែរជាទូទៅបើផ្អាយទៅតាមតម្រាសាសនាបើផ្អាយទៅតាមក្បួនបានបង្ហាញថាក្នុងឆ្នាំ2023នេះ ជីវិតរបស់មនុស្សដែលកើតនៅក្នុងឆ្នាំ2023នឹងមានការផ្លាស់ប្ដូរបើជីវវិជំនាញជាច្រើនទោះបីជាពួកគេត្រូវប្រឈមមុខនឹងឧបសគ្គជាច្រើនជាពិសេសគឺបាទផ្លូវនៃសំណាងគឺពិបាកប៉ុន្តែរាប់ចាប់ពីការផ្លាស់ប្ដូរខែឆ្នាំថ្មីគឺឆ្នាំ2024ដល់ឆ្នាំ2025ខាងមុខនេះបាទ បាទខាងមុខនេះតទៅអ្វីៗនឹងដំណើរការទៅយ៉ាងរលូនភ្លៀមភ្លៀមពួកគេនឹងត្រូវបានមើថែរ្សាយ៉ាងកក់ក្ដៅដោយពួកបាទអភិជននិងជាទេវតាត្រាប់បាទចំពោះពួកគេនឹងរកបាឱកាសផ្លាស់ប្ដូរជីវិតរបស់ពួកគេការបាល្បាក់ទាំងអស់នឹងត្រូវបានដោះស្រាយ សូមរក្សាភាពបើស្ងប់ស្ងាត់ឈ្មោះទៅមុខនិងកសាងគ្រួសារដែលមានបាទគឺពេញបាទមួយបាទនៅបាទដំណាក់បាទដំណាច់ឆ្នាំនេះបាទគឺឆ្នាំ2024ហើយនឹងអាចបាទដល់ឆ្នាំ2025ថែមទាំងរកទៅទទួលទានមានបានបាទលុយបាទគឺការពេញពេញដៃតែម្ដងបាទរយៈពេល2ឆ្នាំបាទពិតជាសមប្រកបណាស់បាទ ផលប៊ុនកុសលបាទដែលលោកអ្នកបានសាងកន្លងមកបាទយើងឃើញថាត្រូវបានបង្ហាញនៅរយៈពេល2ឆ្នាំនេះឯងហើយសម្រាប់ផលប៊ុនបាទដែលលោកអ្នកសាងពីជាតិមុនឬក៏ពីពេលកន្លងមកបាទគឺត្រូវបានប្រគល់ឲ្យលោកអ្នកបើផ្ដាល់ដៃតែម្ដងគឺនៅឆ្នាំ2024ដល់ឆ្នាំ2025សម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ ពតជាពិសេសហើយតម្រូវឲ្យឆ្នាំម្សាញ់ក៏ត្រូវតែទៅទទួលយកនៅជើងលេខនេះក៏ត្រូវតែសាទរជាមួយនឹងជើងលេខនេះបាទដើម្បីឲ្យលោកអ្នកនឹងគឺបានត្រៀមខ្លួនត្រៀមកាយាប្រមូលយកនៅលៀបសំនាងទាំងនេះព្រោះអីកំរောនឹងមានឆ្នាំណាបាទដូចនឹងឆ្នាំលោកអ្នកណាបាទពិសេសពិសេសមែនតែនបាទ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង3ដែលត្រូវបានក្បួនធ្វើការគុណគូទូទាយដែលតម្រូវពុកម៉ែបងប្អូនត្រូវតែកើបលៀបធំបាទមិនថាតែស្នេហាមិនថាគេជកការងារនោះទេគឺនៅរយៈពេល2ឆ្នាំគឺឆ្នាំ2024ដល់ឆ្នាំ2025នៅពេលនេះគឺត្រូវបានបញ្ចប់បាទសូមពុកម៉ែបងប្អូនដែលគាំទ្ររុកចំបាននោះសូមជួយចុចប៊ូតុង Subscribe ក៏ជួយជួយបេតុងបាលាច់នឹងសេរដើម្បីទទួលបាននៅបើអ ઠવા ថ្មីថ្មីក៏ជួយចំណេះដឹងថ្មីថ្មីក្បួនគុណគូទូទាយដែលខ្ញុំបាទក៏តែងតែធ្វើការដកស្រង់ស្វ័យរົບយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទ BYP Beloning ក៏សូមបាទអរគុណក៏សូមបាទធ្វើការបាទអឺជម្រាបជូនដល់បងប្អូនដើម្បីចង់បាននៅបាទអ ઠવા ថ្មីថ្មីក៏ដូចជាក្បួនគន្លឹះទូទាយថ្មីថ្មីបាទពី Channel EP Learning ដែលជាប្រភពនៃចំណេះដឹងនោះសូមជួយចុចប៊ូតុង Subscribe ចុចប៊ូតុងបាទ Like បាទចុចប៊ូតុងបាទ Share ផងដែរ ដើម្បីទទួលបាននៅចំណែកដឹងថ្មីថ្មីក្បួនគុណគូទូទាយដែលខ្ញុំបាទតែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនដល់បងប្អូនផងដែរបាទពីខ្ញុំបាទបា EP learning ក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវេលាជួបគ្នានៅអ ઠવા ដ៏ល្អល្អអ ઠવા ថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ